បាទសូមគោរពជំរាបសួរបងប្អូនទាំងអស់គ្នាអូខេថ្ងៃនេះសូមស្វាគមន៍មកកាន់ channel របស់ខ្ញុំរៀន Mix Vocal ទាំងអស់គ្នាថ្ងៃនេះខ្ញុំលើកឧទាហរណ៍បទចម្រៀងមួយស្អប់ស្នេហ៍ដំបូងហើយ track ទី1នេះគឺជា play track ទី2នេះគឺជា vocal អូខេអញ្ចឹងយើងស្ដាប់តិចទៅអូ BPM អូខេ tempo អត់តត្រូវអញ្ចឹងទី1គឺយើងត្រូវដឹង tempo របស់នេះសិនការដឹង tempo គឺជារឿងសំខាន់មួយកាលណាយើងធ្វើការនៅលើ Cubase ពេលខ្លះដាក់មកគឺវាអត់មានបញ្ហាទៅជាលឿនទៅជាយឺតអីចឹងឯងប៉ុន្តែពេលខ្លះវាអាចនឹងជួបបញ្ហាហ្នឹងដែលតម្រូវឲ្យយើងត្រូវដាក់នេះកន្លែងនេះ tempo នេះឲ្យត្រូវជាមួយនឹងល្បឿនរបស់បទភ្លេងរបស់យើងទៅជាបទញាក់បាត់ហើយចឹងយើងត្រូវស្គាល់ tempo របស់វាសិនហើយយើងមកពេញ tempo នេះអូខេចឹងដើម្បីដឹង tempo គឺយើងមានវិធីទោះបីជាយើងអត់ចង់ទៅប្រើកម្មវិធីអីផ្សេងយើងចង់ប្រើវិធីនៅលើកម្មវិធីហ្នឹងហ្មងក៏បានដែរអញ្ចឹងខ្ញុំប្រាប់ពីវិធីទី1សិនអញ្ចឹងគឺយើងទៅស្គាល់វិធីរក tempo ហ្នឹងនៅលើ website មួយសិនអញ្ចឹងខ្ញុំបង្ហាញ website មួយគឺ website នេះ Song Key and BPM Finder អូខេអញ្ចឹងដើម្បីបាននេះរបស់យើងគឺយើងគ្រាន់តែតម្លាក់បទចម្រៀងរបស់យើងមកឧទាហរណ៍ថានេះគឺជា play ដែលយើង download ពី YouTube មកចុះเนาะអញ្ចឹងយើងគ្រាន់តែទាញមកស្អប់ស្នេហ៍ដំបូងគឺវាដឹងហើយអញ្ចឹងដោយសារតែនេះវាដាក់130តាមពិតទៅវាមិនមែន130ទេបើសិនជាបទនៅចេតនាដាក់100ជាងអញ្ចឹងគឺវាអត់ទាន់ត្រឹមត្រូវទេអញ្ចឹងលុះត្រាតែយើងចូលអាលេខហ្នឹងមកចែកជា2ព្រោះល្បឿន130នេះគឺវាលឿនមែនតើអញ្ចឹងយើងយកមេមកចែកជា2មកអញ្ចឹងយកមកចែកជា2គឺយើងបាន65ណាអញ្ចឹង65គឺជា tempo របស់យើងហើយយើងចំណាំវាហើយគឺអានេះគឺតង់ re master អូខេអញ្ចឹងយើងចូលមកបច្ចេករបស់យើងវិញយើងគ្រាន់តែចុចនេះ2ដងមកហើយយើងវាយលេខ65ហើយលេខ65មកគឺយើង play មកវិញគឺយើងនឹងបានល្បឿនបទចម្រៀងស្ដាប់របស់យើងអូខេចឹងគឺយើងបាន play របស់យើងហើយអញ្ចឹងឧបកិច្ចថាអ្នកទាំងអស់គ្នាកំពុងតែធ្វើនៅលើបទចម្រៀងរបស់អ្នកទាំងអស់គ្នាហើយអ្នកទាំងអស់គ្នា download play សុទ្ធពី YouTube មកចុះហើយនេះគឺជា vocal ឬក៏សំឡេងច្រៀងដែលអ្នកទាំងអស់គ្នាបានថតសលេងទុកមកអញ្ចឹងការធ្វើការនៅលើ Cubase ជំហានទី1គឺបងប្អូនទាំងអស់គ្នាត្រូវតែធ្វើការ clean សំឡេងហើយដោយសារតាសំឡេង vocal នេះគឺយើងបាន clean ហើយការ clean ហ្នឹងគឺយើងចាប់ផ្ដើមទី1គឺពាក់ព័ន្ធជាមួយនឹងការ tune សំឡេងឲ្យវាកុំឲ្យវាភ្លាវtime stretching ក៏បើសិនជាករណីដែលយើងច្រៀងទៅវារៀងចូលមុន play ចូលក្រោយ play បន្តិចច្រៀងយូរជាង play ច្រៀងលឿនជាង play បន្តិចអីចឹងយើងអាចចាប់ទាញអាហ្នឹងមកទាំងអស់ហ្នឹងបានអញ្ចឹងពាក់ព័ន្ធជាមួយនឹង video detail ពាក់ព័ន្ធជាមួយនឹង detail នៃការជួសជុលអាសលេងអស់ហ្នឹងអញ្ចឹងខ្ញុំនឹងបង្ហាញនៅវគ្គក្រោយទៀតក៏ប៉ុន្តែដោយសារតែថ្ងៃនេះវីដេអូរបស់យើងគឺខ្ញុំចង់មកបង្ហាញពាក់ព័ន្ធជាមួយនឹងដំណាក់កាលចាប់ផ្ដើមពីការ mix តែម្ដងពាក់ព័ន្ធជាមួយនឹងការ edit គឺអត់ពាក់ព័ន្ធជាមួយនឹងវីដេអូនេះទេអញ្ចឹងឧទាហរណ៍ថាយើងបានរៀបចំកែច្នៃសំឡេងរបស់យើងឲ្យហើយអញ្ចឹងយើងចាប់ផ្ដើមធ្វើការ mix តែម្ដងអូខេអញ្ចឹងចាប់ផ្ដើមទី1អញ្ចឹងខ្ញុំសុំ solo សលេងរបស់យើងមួយសិនតើអ្នកគ្នាខ្លាំងណាស់ខ្មាស់មងឬស្អីបងរត់មកថៃពេលស្រីអោបទ្រុងអ្នកផ្សេងធ្លាប់លឺចំរៀងពេលនេះរឿងខ្ញុំស្ដាប់មកចិត្តមកវគ្គដំបូងនេះបងប្អូនប្រហែលជាអាចសង្កេតឃើញបន្តិចទេដោយសារតែអ្នកចម្រៀងគាត់ច្រៀងរៀបដាក់មនោសញ្ចេតនាបន្តិចធ្វើឲ្យនេះបើសិនជាយើងមើលតាមខ្សែសំឡេងរបស់គាត់ណានេះ signal សំឡេងរបស់គាត់គឺអាខាងមុខនេះរៀងខ្សោយបន្តិច
មុខនេះហេងខ្សោយតិចហើយខាងកន្លែងម្ដងកន្លែងនេះគាត់ហេងសេកទៅធ្វើឲ្យលឺខ្លាំងនេះចាំមើល ស្អប់ស្នេហ៍ខ្លាំងណាស់ខ្មាស់មងឬស្អីបងរត់មកថៃ ឃើញវារៀងខុសគ្នាបន្តិចយើងចង់ជួសជុលកន្លែងហ្នឹងបន្តិចក៏បានបើសិនជាយើងចង់បន្ថែមសម្លេងរបស់គាត់នៅមុខនេះបើសិនជាយើងចង់បន្ថែមសម្លេងរបស់គាត់កន្លែងហ្នឹងគឺខ្ញុំអាចធ្វើការកាត់វាចេះមកហើយបន្ថែមសម្លេងកន្លែងនេះតិចចាប់ទាញវាឡើងមកតែប៉ុណ្ណឹងមកអាចជាគាត់បាន ស្នេហ៍ខ្លាំងណាស់ខ្មាស់មងឬស្អីបងរត់មកថៃពេលស្រីអោបទ្រូងអ្នកផ្សេង រៀងសំជាងមុនបន្តិចតែបើសិនជាអត់ចង់ធ្វើទេគឺយើងចាំដល់ដំណាក់កាល compress ក៏បានដែរក៏ប៉ុន្តែបើសិនជាសំឡេងកន្លែងហ្នឹងវាខុសគ្នាខ្លាំងពេកកាលណាដែលយើងប្រើ compressor មកធ្វើការជួសជុលវាសកត់អាសំឡេងខ្លាំងហើយជាមួយនឹងតម្លើងសំឡេងនេះទៀតហ្នឹងអាចនឹងធ្វើឲ្យប៉ះពាល់ដល់គុណភាពសំឡេងរបស់យើងដែរតែបើសិនជាយើងអាចធ្វើការជួសជុលតាំងពីដើមនេះហើយទៅបានគឺវាកាន់តែប្រសើរអញ្ចឹងណា បងជាអ្នកក្រកាលីបមិនដល់ មើលទៀតណា ស្រូវ នេះហ្នឹងអាចដែរអញ្ចឹងចង់កាត់តម្លើងកន្លែងហ្នឹងបន្តិចទៀតក៏បានអាចឡើង 1.7 dB ចុះ បងជាអ្នកក្រកាលីបមិនដល់ស្រូវមិនបានផល អូខេ នីមុល អូខេអញ្ចឹងដំណាក់កាលនៃការមិចអញ្ចឹងយើងទី1យើងចាប់ផ្ដើមធ្វើគេខ្លះពាក់ព័ន្ធជាមួយនឹងការតម្លើងសំឡេងអីមិញនេះក៏ពាក់ព័ន្ធជាមួយនឹងរឿង edit សំឡេងដែរណាអូខេចង់ឲ្យបែងចែកច្បាស់អញ្ចឹងយើងចាប់ផ្ដើមដល់ការមិចតែម្ដងអញ្ចឹងការមិចសំឡេងអញ្ចឹងទី1ខ្ញុំបើកនេះកន្លែងនេះ edit channel អញ្ចឹងយើងអាចដាក់ plug in នៅនេះបានអូខេអញ្ចឹងយើងចូលមកកន្លែង insert នេះគឺយើងធ្វើការដាក់ plug in មួយ vocal របស់យើងពេលដែលយើង record មកយើង record ជា mono សូមបញ្ជាក់កន្លែងនេះណាយើង record ជា mono អូខេយើងលេង auto tune តិចតួចទៅលេង auto tune តិចតួចក៏បានដែរខ្ញុំប្រើ auto tune នេះបានទេចាំតិចអូខេខ្ញុំប្រើនេះបានដើម្បីប្រើ auto tune គឺយើងដឹងហើយថាតង់របស់យើងបទចម្រៀងរបស់យើងមិនគឺយើងតង់រ៉េអញ្ចឹងយើងឈើនេះយើងយករ៉េមកហើយយើង loop ស្ដាប់មួយទៅចាប់ពីកន្លែងនេះដល់កន្លែងនេះចុះ ខ្លាំងណាស់ខ្មាស់មងឬស្អី អូខេអញ្ចឹងរបៀបប្រើ auto tune អញ្ចឹងខ្ញុំត្រួស retune ស្រីអោបទ្រូងអ្នកផ្សេង retune នេះគឺមានន័យថាធ្លាប់លឺចំ retune speed ហ្នឹងមានន័យថាល្បឿនដែលវាកាច់មកឧទាហរណ៍ថាកន្លែងហ្នឹងកន្លែងពាក្យថាបងជាពាក្យបងឧទាហរណ៍ថានៅតង់រ៉េចុះឧទាហរណ៍ថានៅកន្លែងនេះចុះក៏ប៉ុន្តែយើងច្រៀងភ្លាវយើងច្រៀងមកកន្លែងនេះឧទាហរណ៍ថាយើងច្រៀងមកជាតង់មីវិញអញ្ចឹង auto tune ហ្នឹងគឺវានឹងកាច់អាពាក្យរបស់យើងពាក្យបងរបស់យើងនេះមកកាច់មករ៉េអញ្ចឹងកន្លែង retune speed ហ្នឹងមានន័យថាល្បឿនដែលវាកាច់ហ្នឹងណាល្បឿនដែលវាកាច់ហ្នឹងគឺល្បឿនយឺតឬក៏ល្បឿនលឿននេះល្បឿនយឺតក៏ល្បឿនលឿនអញ្ចឹងបើសិនជាឲ្យវាកាច់លឿនពេកវាទៅជារៀងវាថាម៉េចវាថាទៅជារៀង robot អីចឹងណាចាំស្ដាប់បងប្អូននេះរឿងខ្ញុំមែនតែនកាលមុនធ្លាប់នេះលើអាស្រ័យញ័រហ្នឹងណាលើអាស្រ័យញ័រហ្នឹងគឺដោយសារតែយើងកាច់វារៀងលឿនពេកអញ្ចឹងណាអញ្ចឹងអូខេអញ្ចឹងយើងលេងវាមកបងដល់ជួបមែនតែនគ្មានពីវាចាស្ដាប់មកខ្ញុំអត់ប្រាប់ថាដាក់លេខប្រហែលនេះព្រោះអីយើងវាអាស្រ័យទៅលើសំឡេងរបស់យើងមួយថាតើយើងច្រៀងភ្លាវប៉ុណ្ណាយើងច្រៀងបានត្រូវតង់ម៉ាច់ផាច់ខ្លាំងប៉ុណ្ណាអញ្ចឹងណាអូខេអញ្ចឹងខ្ញុំអត់ប្រាប់ថាគួរតែដាក់លេខប្រហែលនេះអញ្ចឹងយើងស្ដាប់យកមកព្រួសខ្លួនឯងเนาะអ្នកក្រកាលីបមិនស្អប់ស្នេហ៍ខ្លាំងណាស់ខ្មាស់មងឬស្អីយើងមើលអាកន្លែងវា load នេះឆ្វេងស្ដាំហ្នឹងណាយើងកុំឲ្យវា load មកដល់ឆ្ងាយពេក load ឆ្ងាយពេកមានន័យថាកាច់ខ្លាំងពេកអញ្ចឹងធ្វើឲ្យសំឡេងរបស់យើងវាលែងធម្មជាតិណាបងរត់មកថៃពេលស្រីអោបទ្រូងអ្នកអូខេ Humanize នេះមួយទៀតខ្ញុំបញ្ជាក់រឿង Humanize នេះគឺវាល្អមួយដែរសម្រាប់ការដែលយើងលេង
លេង auto tune បើសិនជាយើងយកវា0មានន័យថាម៉េច ដូចខ្ញុំបញ្យល់មុនហ្នឹងអញ្ចឹងគឺវាពាក់ព័ន្ធជាមួយថាបើសិនជាវាកាច់សំឡេងរបស់យើងមកឲ្យត្រូវតង់អញ្ចឹងទៅវាអាចនឹងអឺវាអាចនឹងធ្វើឲ្យសំឡេងរបស់យើងវាទៅជាលក្ខណៈស្តៀងនឹង robot អីចឹងទៅអញ្ចឹងអឺអីដែលយើងធ្វើកន្លែងនេះគឺយើងបង្កើនភាពជាមនុស្សឲ្យវាវិញតិចទោះបីជាវាកាច់មករៀង robot មែនក៏ប៉ុន្តែយើងបង្កើនភាពជាមនុស្សមកវិញអញ្ចឹងសលេងរបស់វាអត់សូវដូចទៅ robot ខ្លាំងទេអូខេអញ្ចឹងគឺយើងតម្លើងតិចតួចមក ផ្សេងធ្លាប់លឺចម្រៀង ហើយ natural vibrato នេះគឺអឿនកន្លែងអឿនរបស់យើងហ្នឹងឲ្យវារៀងធម្មជាតិដែរអញ្ចឹង ពេលនេះរឿងខ្ញុំមែនតែនកាលមុនធ្លាប់និយាយលេងដល់ជួបមែនតែនគ្មានពីវាចាបងជាអ្នកក្រកាលីបមិនស្អប់ស្នេហ៍ខ្លាំងណាស់ខ្មាស់មងឬស្អីបងរត់មកថៃ អូខេអញ្ចឹងត្រួសពីការលេង auto tune ប៉ុណ្ណឹង